ញុំឈ្មោះអ៊ូសុផាន់ណាខ្ញុំឆ្លាក់រូបដើម្បីលក់ឲ្យភ្ញៀវអញ្ចឹងលោកខ្ញុំពីការភាពតាំងពីឆ្នាំ2003មូលហេតុដែលសារខ្ញុំនៅព្រំដែនជាមួយនឹងបងប្អូនទៅគឺខ្ញុំដើរក្នុងព្រៃត្រមីនអត់ទេលោកគ្រូនៅប្រាសាទព្រះវិហារការពិការភាពរបស់ខ្ញុំគឺមានការបាក់ច្រើនប្រសាទពេលខ្លះអ្នកខ្លះក៏រើសអើងក៏រើសអើងថាឃើញយើងពិការហ្នឹងពេលខ្លះយើងទៅលក់របស់របស់គេអត់ចង់ទទួលទិញទេវាប៉ះស្ងតោងថាពីមុនខ្ញុំវាខះខ្វះខាតទៅបងធនាគារបានជួបអង្គការ VIR មកគាត់បានជួយចឹងខ្ញុំអាចយកប្រាក់កម្រៃនឹងខ្លះដើម្បីទិញឈើខ្លះមកអាជីវកម្មដូចទៅមករបររបស់ខ្ញុំត្រូវការឈើចឹងអង្គការ VIR គាត់ឲ្យបទពិសោធន៍ខ្ញុំច្រើនណាស់ហើយក៏គាត់ជួយខ្ញុំហើយខ្ញុំមកយកអ្វីតែគាត់ជួយខ្ញុំមកគឺខ្ញុំចាប់ផ្ដើមរៀបចំដើម្បីធ្វើអីវ៉ាន់ខ្លះធ្វើសម្ភារៈធ្វើអីវ៉ាន់ដើម្បីយកទៅផ្ញើគេដើម្បីគេលក់ឲ្យនិយាយរំទៅខ្ញុំពេញចិត្តខ្លួនឯងត្រង់ថាខ្ញុំអាចខ្ញុំមានឱកាសជើរើសយកចម្លាក់នេះដោយសារការពេញចិត្តហើយខ្ញុំចង់ខ្លួនឯងហើយពេលដែលខ្ញុំទៅណាក៏គេមិនមើលងាយខ្ញុំទៀតដែរ